គួរតែប្រុងប្រយ័ត្នខ្លាំងមែនទែនថ្ងៃចូលឆ្នាំខ្មែរសង្ក្រាន្តនេះនៅពេលដែលអ្នកអស់នេះចេញទៅក្រៅឬក៏ទៅដើរលេងបាញ់ទឹកអីអញ្ចឹងមានវីដេអូជាច្រើនបង្ហាញពីការចាប់ថាវបន្លំប៉ះអីអញ្ចឹងច្រើនខ្លាំងមែនទែនមួយរយៈនេះដែលមានករណីខ្លះខាងស្រីគេឲ្យថាវប៉ុន្តែមានករណីខ្លះទៀតដែលយើងមើលទៅអាចដឹងថាគេឲ្យថាវឬក៏ថាពួកគាត់ដើរតែឯងហើយគេចាប់ថាវដោយមានការអនុញ្ញាតពីខាងស្រីនោះទេហើយមិនចូលវីដេអូនេះ complete ជួយចុច subscribe មួយមកវានឹងជួយខ្ញុំខ្លាំងមែនទែនទាំងក៏ឯងមកអង្គុយចាំមកព្រោះថ្ងៃនេះគឺមានរឿងមួយត្រូវវែកញែកហើយរឿងមួយហ្នឹងគឺតាក់ទងទៅលើការចូលឆ្នាំខ្មែរសង្ក្រាន្តការគេលេងប៉ាត់ម្សៅបាញ់ទឹកអីហ្នឹងតាមពិតរឿងហ្នឹងខ្ញុំបាននិយាយពីឆ្នាំមុនហើយម្ដងហើយគឺក្នុងវីដេអូមួយនេះខ្ញុំនិយាយអំពីការគេចាប់ថាបន្លំប៉ះសៃសៃជាម៉ូតូកាត់កន្លែងគេបាញ់ទឹកអីអញ្ចឹងវីដេអូហ្នឹងខ្ញុំផ្ទុះឡើងម្ដងទៀតប្រហែលថ្ងៃមុនគឺដែលស្ថិតដល់ឆ្នាំនេះគឺចូលឆ្នាំខ្មែរទៀតហើយអ្នកទាំងអស់គ្នាទៅ mention ទៅ tag សង្សារបងប្អូនដែលពួកគាត់ប្រុងប្រយ័ត្នអីអញ្ចឹងខ្ញុំគិតថាខ្ញុំគួរធ្វើវីដេអូមួយទៀតឆ្នាំនេះដើម្បីរំលឹកអ្នកទាំងអស់គ្នាឲ្យប្រុងប្រយ័ត្នខ្លាំងមែនទែនហើយជាសារមួយទៅអ្នកដែលធ្វើអំពើទាំងអស់ក្នុងដែរពួកគាត់កុំធ្វើទៀតអញ្ចឹងខ្ញុំបង្ហាញវីដេអូនេះមិនតិចសិនក្នុងវីដេអូមិនទី2នាទីហ្នឹងខ្ញុំឃើញគេបន្លំថាពីអ្នកក៏2ដងដែរហើយបងប្រុសហ្នឹងបែរមកសើទៀតបែរគឺថាគាត់ទៅរហូតយកម្បងនេះមកសើទៀតហើយបាទអញ្ចឹងនេះគឺថាកំពូលថ្ងៃគេកំពុងលេងទឹកបាញ់ទឹកអីហ្នឹងហើយគឺថាមានការចាប់ថោប៉ាត់ម្សៅបន្លំប៉ាត់តាំងពីលើដល់ក្រោមអីអញ្ចឹងហើយដូចខ្ញុំនិយាយក្នុងវីដេអូហ្នឹងអញ្ចឹងគឺថារឿងហ្នឹងគឺកាត់ឡើងជារៀងរាល់ឆ្នាំមិនថាឆ្នាំណាទេខ្ញុំទៅលបឃើញរៀងរាល់ឆ្នាំតាំងពីខ្ញុំនៅតូចហើយដូចយើងឃើញក្នុងវីដេអូនេះអញ្ចឹងគឺថាមានបរិសុទ្ធពួកគាត់ក្មេងៗគេណារោមខ្លាំងចាប់ថោបអស័យពីអ្នកលើម៉ូតូហ្នឹងយើងអត់ដឹងថាគាត់ឲ្យថោបឬក៏អត់ទេអានឹងខ្ញុំមិនមកប្រាប់បងប្អូនគ្នាទេបើគាត់ឲ្យថោបអូខេអានឹងរឿងគាត់ទៅខ្ញុំមិនមែនទៅឪពុកម្ដាយគាត់ទៅបណ្ដៅគាត់អីអញ្ចឹងទេខ្លួនប្រានគេគេធ្វើឲ្យធ្វើទៅយ៉ាងច្រើនគាត់ខ្ញុំជួយប្រាប់គាត់ថាឈប់ធ្វើអញ្ចឹងទៅប៉ុន្តែបើក្នុងករណីមួយដែលពួកគាត់មិនឲ្យថោបឬក៏ខាងប្រុសពួកគាត់ដើរមកចាប់ថោបតែម្ដងគាត់ថាបានសួរអីអញ្ចឹងគឺថាគេគួរឲ្យខ្លាចខ្លាំងមែនទែនខ្ញុំបានឃើញរូបថតនេះមួយដែលមានប្អូនស្រីពីរអ្នកពួកគាត់ដើរផ្លូវកណ្ដាលយប់ស្ងាត់ស្ងាត់អីអញ្ចឹងហើយនៅពេលដើរសុកសុកគាត់ថាមានម៉ូតូមកដល់មួយអញ្ចឹងចាប់ថោបអីអញ្ចឹងទៅក៏ចាប់ប៉ាត់ម្សៅខ្ញុំមើលអត់ឃើញទេពួកវាអត់សូវច្បាស់ហើយមកដល់រូបបន្ទាប់គាត់ថារោមតែម្ដងដល់រូបនេះគឺមានការចាប់ថោបយ៉ាងឲ្យឃើញកន្លែងនេះខាង caption គាត់បាននិយាយថាគាត់សំពះអង្វរកុំលេងគាត់អត់ដឹងថានឹងពិតឬក៏អត់ទេប៉ុន្តែយ៉ាងឲ្យឃើញថាបើយើងជាស្រីម្នាក់ហើយដើរលើផ្លូវតែឯងហើយតោះមកសុកសុកមានម៉ូតូផុសមករោម 4-5 ម៉ូតូចាប់យើងប៉ាត់មកចាប់យើងថោបអីអញ្ចឹងគឺវាគួរឲ្យខ្លាចខ្លាំងមែនទែនជាពិសេសនៅពេលយប់ថានេះថាខ្ញុំមិនចេះគេដឹងដែរគឺថាអត់មានណាគេចង់ឲ្យប្រពន្ធឬក៏សង្សារខ្លួនឯងបងប្អូនពួកគាត់ទៅដើរពេលយប់ហើយមានអំពើអញ្ចឹងធ្វើទៅលើគាត់ទេពួកគាត់មានផ្លាប់កំណត់ថាអូថ្ងៃដែលគេលេងថ្ងៃគេសប្បាយអញ្ចឹងលើកលែងមួយថ្ងៃទៅឬក៏របៀបថាថ្ងៃគេជប់លៀងថ្ងៃគេសង្ក្រាន្តដើរបាញ់ទឹកប៉ាត់មុខបសាអញ្ចឹងបើអ្នកអាចចង់លេងចេញក្រៅផ្ទះទៅអីតែយើងត្រូវចាំថាគេមានកន្លែងលេងគេសម្រាប់ការលេងអាហ្នឹងផ្ទាល់តែម្ដងដូចថ្ងៃចូលចាំខ្មែរសង្ក្រាន្តអញ្ចឹងគេថាគេនឹងមានការបាញ់ទឹកឲ្យសប្បាយៗនៅម្ដងវត្តភ្នំត្រូវហ៎មានប៉ូលីសគាត់ចាំមើលមានឡានទឹកអីអញ្ចឹងតែគេរៀបចំ event ហ្នឹងឲ្យអ្នកអស់នេះសប្បាយយកតែម្ដងប៉ុន្តែដូចម្ល៉េះថ្ងៃមុនដែលគេមានការជប់លៀងសង្ក្រាន្តនៅក្នុងសាលាអញ្ចឹងហើយខ្ទៀនមកលេងដល់ក្រៅបរិវេណគេបើកកន្លែងគេបើកបអីអញ្ចឹងដូចយើងឃើញនៅក្នុងនេះអញ្ចឹងគឺថាមានមនុស្សជាច្រើនខ្លាំងមែនទែននេះតាំងពីថ្ងៃ31អត់តថ្ងៃគេចូលចង្ក្បាយត្រឹមត្រូវផងតែពួកគាត់មកលេងលើផ្លូវអញ្ចឹងហើយគេថាមានការគប់ទឹកអីអញ្ចឹងយើងឃើញសម្រាមពេញផ្លូវនេះប្រហែលជាការគប់ទឹកផ្លាស្ទិកអីហ្នឹងហើយខ្ញុំអត់ចង់ធ្វើជាមនុស្សមួយដែលហាមឲ្យគេមានការសុបាយអីអញ្ចឹងបើចង់សុបាយខ្ញុំអត់ចង់ឲ្យអ្នកនរអស់គ្នាមានការអត់សុបាយអីអញ្ចឹងទេប៉ុន្តែខ្ញុំគិតថាមិនគួរមកលេងនៅផ្លូវសាធារណៈអញ្ចឹងព្រោះវាស្ទះគេស្ទះឯងចលាចលពេញហ្នឹងហើយដោយសារការប្រមូលផ្ដុំមនុស្សច្រើនមកលេងលើផ្លូវអញ្ចឹងអ្នកដែលមិនចង់លេងគ្រាន់គាត់ជិះកាត់ក៏ត្រូវទឹកដែរបន្ទាប់មកគេមកនិយាយថាអូបើមិនចង់លេងទឹកផងហេតុអីជិះផ្លូវហ្នឹងទៅអីគាត់ថាជិះចេញពីផ្ទះទៅអីទាំងតែពួកគាត់អត់បានជិះទឹកកន្លែងគេលេងទឹកផងតែយើងហ្នឹងមកលេងទឹកអាកន្លែងគេជិះផ្លូវធម្មតាហ្នឹងហើយខ្ញុំបានឃើញខមមែនបងស្រីម្នាក់ក៏បានខមមែនទៅលើរូបហ្នឹងខ្ញុំហៅលេងឃើញហើយឥឡូវតែក៏បាននិយាយថាអូអានឹងមួយឆ្នាំម្ដងសោះទៅអីក៏ទៅម៉េះទោះបីមួយឆ្នាំម្ដងមួយឆ្នាំពីរដងអ្វីដែលយើងធ្វើគួរតែមានកម្រិតមិនមែនមួយឆ្នាំម្ដងធ្វើអីស្រាច់ចិត្តអត់មានច្បាប់អត់មានអីទៀតទេនេះសង្គ្រាមណាមិនទៅភើជិះណាហើយខ្ញុំបានឃើញរូបមួយនេះថាខ្ញុំអត់បានដឹងថាពួកគាត់បានសុំមុនប៉ាត់មួយសៅទៅលើបងស្រីម្នាក់ហ្នឹងអីអញ្ចឹងទេប៉ុន្តែទឹកមកគាត់យើងមើលទៅថាគឺថាគាត់អត់មានសុបាយអីសោះតែម្ដងព្រោះអ្នកឯងជិះកាត់អូជិះកាត់ផ្លូវគេលេងអ្នកឯងត្រូវតែលេងដែរករណីដូចឆ្នាំមុនអញ្ចឹងថានរណាគេជិះកាត់ផ្លូវនេះគឺត្រូវតែលេងទាំងអស់បើអ្នកឯងអត់លេងជិះផ្លូវនឹងត្រូវអីព្រមនៅផ្ទះទៅហើយបើចូលផ្លូវនឹងហើយគឺត្រូវគេប៉ាត់មួយសៅពេញមុខហើយស្រីស្រីគឺថាគេប៉ាត់មួយសៅលើមុខអីអញ្ចឹងទៅប៉ាត់ទៅដល់ខ្លួនប្រានដល់ក្រោមអីអញ្ចឹងហើយមានគេចាប់ថាបជាច្រើនអ្នកទាំងដែរអ្នកខ្លះពួកគាត់អត់អនុញ្ញាតឲ្យប៉ះគាត់ផងហើយករណីនេះមិនត្រូវកើតឡើងនៅខ្មែរយើងទេទោះបីនៅប្រទេសថៃពួកគាត់លេងអញ្ចឹងក៏នេះដែរនេះ Bangkok Post ពួកគាត់ផុសតែម្ដង sexual harassment the dark side of Songkran មានន័យថាការរំលោភអីអញ្ចឹងរំលងពេល Songkran 60% នៃនារីនារីពួកគាត់បានប្រាប់ថាពួកគាត់ត្រូវគេប៉ះហើយរំលោភនឹងរំលងពេលគេលេងទឹកហ្នឹងហើយប៉ូលីសគឺបន្តទៅលើជនរងគ្រោះទៀតអញ្ចឹងយើងគ្រាន់ផ្ដាំបើអ្នកទាំងអស់គ្នាមានបងប្អូនស្រីសង្សារប្រពន្ធអីអញ្ចឹងពួកគាត់ចេញទៅក្រៅរំលងពេលគេលេងទឹក Songkran នេះហ្នឹងគួរតែប្រាប់គាត់ឲ្យប្រុងប្រយ័ត្នខ្លាំងមែនទែនបើត្រូវចេញក្រៅមកគួរតែចេញជាមួយគ្នាយ៉ាងច្រើនមានប្រុសម្នាក់ពីរនាក់ជួយការពារផងអាហ្នឹងខ្ញុំមិនចង់ឲ្យវាអញ្ចឹងដែរតែវាអញ្ចឹង
វាបាក់បើគេចឲ្យផុតគេចទៅសម្រាប់ខ្ញុំផ្ទាល់ខ្ញុំនៅផ្ទះហើយខ្ញុំដាច់ឆេញទៅលេងទឹកអីអញ្ចឹងទេហើយបើត្រូវជិះក្រៅជិះផ្លូវដែលគេលេងអីអញ្ចឹងគួរតែប្រុងប្រយ័ត្នខ្លាំងមែនតើហើយសម្រាប់អ្នកចង់សុបាយគេថាយើងលេងឲ្យត្រឹមត្រូវទៅវាមានជាបញ្ហាខុសអីទេគ្រាន់តែយើងសួរគេមុនកុំឲ្យការសុបាយខ្លាចជាការកាត់ទុកបើយ៉ាងមានប៉ុណ្ណឹងទេបើបើជាវីដេអូនេះកុំភ្លេច Subscribe មួយមកវានឹងជួយខ្ញុំខ្លាំងមែនតើហើយយើងជួបគ្នានៅថ្ងៃក្រោយ Bye bye see you